បាទបងប្អូនសូមសរសើរលោកគ្រូរីគីបាទទុកជាអនុស្សាវរីយ៍បាទកងបាទគាត់អត់យករបស់ចោលទេបងប្អូនបាទស៊ូទុកបាទទុកជាអនុស្សាវរីយ៍បាទអើយបងប្អូនណាបើយើងក្លឹបខ្លះមកមុំវិញបោះចោលខ្ទីទេបងប្អូនបាទអត់មានមកបយូរមកតាំងយ៉ាងនេះអេបងប្អូនបាទកងងាប់លហើយមួយមួយនឹងដឹងប្រមាណ100នាក់អីទេគាត់ណាមានតែទីក្នុងប៉ានគូអញ្ចឹងបាទឡូបានផងណាបើចូលទៅក្នុងដោទៀតបែបណាពីមុនហាត់ដល់10ហ្នឹងទេបងអញ្ចឹងខែដែរពីមុន10មានប៉ានគូហ្នឹងមានប៉ានគូហ្នឹងឯងបាទហើយមាន3 4គូហ្នឹងកាន់តែពេលឥឡូវយើងគ្រាន់តែណាបានទីបានអីថ្មីថ្មីដូចគេដូចឯងណាបាទអាយយបងប្អូននេះបាទនេះអញ្ចឹងបានអញ្ចឹងបានលោកគ្រូទុកជាអនុសាវរីយ៍គាត់ស៊ូបយូឃើញហើយដាក់ហើយដាក់នៅមុខក្លឹបទៀតណាបាទអនុសាវរីយ៍មុនបាទថ្មីមកបាទលេចទឹកកេងពួកវាចូលនៅកណ្ដាលលេចទៅមកកុំខ្លាំងទេអើយយបងប្អូនបាទបាទមិនលេងសើចណាបងប្អូនណាបាទកងនេះបាទវាយបាទមានស្នាមឆេះពងឲ្យផងបាទលោកគ្រូរីគីនបាទក្លឹបខ្លារខិននៅតែចងទុកបងប្អូនណាទុកនេះទុកសម្រាប់ទុកឲ្យកូនសិស្សមើលទេបាទ